គាត់ណាជិះផុតបានទេអញ្ចឹងតលតែញោមញាតពុទ្ធបរិស័ទក្តីទៀងអាត្មាភាពក្តីទៀងណានាណានាក្តីនឹងតលតែមានការសន្សំជាឧបនិស្ស័យនៅក្នុងសន្តានឲ្យបានឲ្យហើយសន្សំនៅក្នុងសន្តានឲ្យហើយបើមិនអញ្ចឹងទេពេលមានភ្លើងពេលមានភ្លៀងពេលមានព្យុះពេលសេចក្តីអន្តរាយមកដល់យើងឲ្យមានអីការពារខ្លួនទេសម្ដៅដល់អវ័យសម្ដៅដល់មច្ចុរាជគាត់នឹងមកទន្ទ្រានយាយីនៅសន្តានចិត្តរបស់យើង24ម៉ោងវាគ្រាន់តែកន្លែងខ្លះចន្លោះយើងយកពេលវេលាមកស្ដាប់ធម៌អញ្ចឹងទៅយមរាជមេរាធិរាជគេអន់ចិត្តណាញោមញាតញោមមកអង្គុយស្ដាប់ធម៌មកអង្គុយបរិបត្តិធម៌ធ្វើសេចក្តីល្អអីនេះមេគេមិនសូវបើមេហ្នឹងគេមិនសូវសប្បាយចិត្តទេគេមិនសូវសប្បាយចិត្តទេពីព្រោះថាញាតញោមហ្នឹងកំពុងតែរត់គេចចេញអំពីកញ្ញាំដៃរបស់គេណានៅក្នុងន័យធម៌ញោមញាតញោមធ្វើសេចក្តីល្អប្រគេនចង្ហាន់ព្រះសង្ឃធ្វើបុណ្យបច្ច័យ4បុណ្យកឋិនជីកច្រាស់ជីកម្ដងទឹកជួយអ្នកក្រីក្រអីលក្ខនឹងលក្ខហ្នឹងគឺសត្វតែពួកមេហ្នឹងគេមិនសប្បាយចិត្តទេដល់គេគិតថាយើងកំពុងតែរត់គេចចេញអំពីកញ្ញាំដៃរបស់គេអញ្ចឹងទឹកក្តីសុខដែលយើងទទួលបានគឺសោយដោយសារកម្លាំងបុណ្យអញ្ចឹងញាតញោមបានសន្សំបុណ្យហើយនឹងក៏កំពុងតែសន្សំតទៅទៀតអញ្ចឹងគាត់នៅកិច្ចផ្ដើមខាងដើមប៉ុណ្ណឹងដើម្បីញាតិញោមមានកម្លាំងចិត្តដើម្បីធ្វើនៅសេចក្តីល្អតទៅមុខទៀតពីព្រោះថាយើងត្រូវតែធ្វើឲ្យហើយកុំដល់ពេលវេលាដែលយើងធ្វើលែងកើតហើយយើងបានស្ដាយក្រោយអាហ្នឹងវាហួសពេលវេលាហៅថាមានវិបដិសារីអញ្ចឹងអាត្មាគិតថាញាតិញោមក៏ធ្លាប់បានក៏យល់ហើយហើយក៏នឹងយល់ហើយក៏កំពុងតែយល់អញ្ចឹងអាត្មារៀបរាប់សេចក្តីខាងដើមមកប៉ុណ្ណេះក៏បង្វែរទិសដៅនៅញាតិញោមចង់ស្មារតីមកវិញដើម្បីស្ដាប់នៅកាន់អានិសង្ឃដែលនិយាយរៀបរាប់អំពីអានិសង្ឃដែលញាតិញោមពុទ្ធបរិស័ទបានស្ដាប់នៅកាន់កន្លងមកនេះតើយកបានទទួលអានិសង្ឃយ៉ាងម៉េចយ៉ាងម៉េចដោយមានការបរិយាយនៅក្នុងកម្ពីវេស្តោជាដកកាន់អានិសង្ឃដូចតទៅប៉ុណ្ណោះយើងសូមអនុមោទនាសាធវោសក្ខកាមោយេបដ្ឋិនតាមេតាំងបស្សិតងវេសន្តរង្គសនត្ថាណៈនិនិតិនេកាំងបរិនិទ្ធិតាំងរីក្នុងបឋមគាថាមានសេចក្តីអធិប្បាយថាសាធវោហើយសាធុសប្បរោះផងទាំងឡាយហើយយេនារីនរុបរោះបុគ្គលឯណានឹងចង់ប្រាថ្នាសេចក្តីសុខក្នុងលោកនេះក្តីហើយដល់បរលោកក្តីបដ្ឋេនតាទូបីប្រាថ្នាឲ្យតន់សាសនាសម្ដេចព្រះសិរាមេត្រីសម្មាសម្ពុទ្ធព្រះអង្គនឹងមកត្រាស់ឯអនាគតខាងមុខទេនារីរីបរោះប្រុសស្រីនោះវេសន្តរង្គសុនិធ្វានៈឲ្យឧស្សាហ៍ត្រង់ត្រាប់ស្ដាប់ព្រះធម្មវិសេសទេសនានិទានរឿងព្រះមហាវេស្ដរជាដកមែនទេដល់ប្រដាប់ទៅនៅព្រះគាថា1000ឲ្យចប់គ្រប់គ្រាន់តែមួយថ្ងៃតែប៉ុណ្ណោះ
រីឯព្រះមហាវេស្សន្តរជាតកនេះមិនគឺអង្គព្រះអក្សាវៈសាវិកាព្រះបេជកពោធិព្រះប្រពាជក់ប្រពាជីឥសីមុនីនៅអ្នកប្រាជ្ញរាជបណ្ឌិតឯណាមួយសម្ដែងក៏ទេគឺពិតជាព្រះពុទ្ធដីកានៃអង្គសម្ដេចព្រះសពញ្ញុពុទ្ធដ៏ជាប្រមុខគ្រូហូរចេញពីព្រះអស់ដ៏ថ្លៃថ្លានៃព្រះអង្គឯងថាបានរៈប្រស្រីណាអាចលះបង់ការងារតាំងចិត្តសង្រួមឥន្ទ្រីត្រង់ត្រាប់ស្ដាប់ព្រះធម្មវិសេសទេសនាដោយការអោនលំទោនគោរពប្រណិប័តរីបរោះប្រស្រីនោះការបើពំទន់បានសម្រេចមគ្គផលដោយសេចក្តីប្រាថ្នាទេលុះរំលងបញ្ចខន្ធទៅហើយរីឯផល្លានិសង្ឃដែលបានស្ដាប់ព្រះធម្មវិសេសទេសនាព្រះមហាវេស្សន្តរជាតកនេះនឹងនាំអាត្មាឲ្យទៅសោយសម្បត្តិសួរនាំអាត្មានាំអីញោមមិនមែននាំអាត្មានេះទេណាហ្នឹងហើយនាំខ្លួនហ្នឹងហ្នឹងហើយនាំញាតញោមដែលអ្នកស្ដាប់ហ្នឹងបានស្ដាប់អញ្ចឹងទៅល្អហ่ะអាត្មាហ្នឹងគេប្រែថាចិត្តប្រែថាអត់ប្រែថាខ្លួនហ្នឹងហើយអញ្ចឹងមានន័យថានាំអាត្មាឲ្យទៅសោយសម្បត្តិសួរលោះចយ័តពីទេវលោកនឹងមកសោយសម្បត្តិមនុស្សលោកនេះលោះអស់អាយុពីមនុស្សនឹងទៅកើតឯសួគ៌ទេវលោកទៀតហើយនឹងបិទបាំងរាំងរានៅចតុរាបាយពោលគឺអបាយភូមិ4តែអន្តរទៅកើតតែនៅក្នុងស្ថានសួគ៌និងស្ថានមនុស្សក្នុងលោកនេះឯងតើមានបុច្ឆាសុថាសត្វទាំងឡាយតែងរវល់ខ្វល់ខ្វាយរកស៊ីចិញ្ចឹមជីវិតជានិច្ចកាលកម្របបកលណាមួយបានមកអង្គុយស្ដាប់សាសព្ទប្រធមវិសេសទេសនាឲ្យចប់សពគ្រប់ទៀងអស់កាន់នោះបានទេអ្នកខ្លះស្ដាប់បានតែ1កាន់2កាន់3កាន់អ្នកខ្លះស្ដាប់បានតែ5កាន់6កាន់ក៏មានហើយអ្នកដែលឧស្សាហ៍ព្យាយាមស្ដាប់ចប់ទាំងអស់កាន់នោះកម្រប៉ុនពេកខ្លាំងណាស់ណាកម្រណាស់ញោមរីឯប្រធមវិសេសទេសនាចេញពីព្រះអស់សរត់ថ្លៃនៃព្រះតថាគតកថាតែមួយកាន់មួយកាន់នោះតើមានផលានិសង្ឃដល់បុគ្គលដែលបានស្ដាប់បានបូជាផ្លែកផ្សេងផ្សេងពីគ្នាដោយប្រការដោយម្ដេចខ្លះបរិវាបរិហារោទើបអាចារ្យអ្នកចេះដឹងប្រកាសបាត់បល័យស្រដីដោះសារឲ្យជាទីសំដាប់ដរាបរៀងទៅដោយនៅសេចក្តីដូច្នេះថាគិរៈដូចយើងបានលើរៀងរៀងមកភគវីរីប្រដមានប្រភិយធម្មមាសនេនិសណ្ណោស្ដេចគួងលើធម្មាសនៈត្រាស់សម្ដែងព្រះធម្មវិសេសទេសនានាព្រះមហាវេស្សន្តរជាតកកាលនោះព្រះមហាធិរៈទាំងឡាយមានព្រះសារីបុត្រជាប្រធានមានចិត្តចង់ដឹងផលានិសង្ឃនៃអ្នកបានស្ដាប់បានបូជាព្រះមហាវេស្សន្តរជាតកតែមួយកាន់មួយកាន់នោះទើបក្រាបថ្វាយបង្គំទូលសួរសម្ដេចព្រះដមៀព្រះភិក្ខថាផន្តេភិក្ខវីបពត្តព្រះអង្គដល់ទ្រង់នៅសិរីសួស្ដីប្រសើររីប្រធរទេសនាព្រះមហាវេស្សន្តរជាតកមួយកាន់មួយកាន់នោះតើនឹងមានផលានិសង្ឃដល់អ្នកបានស្ដាប់បានបូជាផ្លែកផ្សេងផ្សេងពីគ្នាប្រការដោយម្ដេចខ្លះអមចាស់អថខោភិក្ខវីគ្រានោះព្រះដ៏មានព្រះភិក្ខទ្រង់ធ្វើនៅសេចក្តីញញឹមបើកប្រអស់ត្រាស់កំណត់បទគាថាវិសច្ចនីឲ្យបានដឹងផលានិសង្ឃតែមួយកាន់ផ្សេងទីតីពីគ្នាដូចជាសរច្ចពំបានឲ្យសោទៀតឡើយ
សយថាពេឧបមាបិដូជាបរោះដល់ប្រសើរកាបអ្នកក្រលំបាកសុំទ្រព្យសម្បត្តិបន្តិចបន្តួចក៏កាប់កោយឲ្យយ៉ាងច្រើនកាប់ឲ្យយ៉ាងច្រើនមិនបាច់ឲ្យសុំដល់ទៅ2 3ដងឡើយអេវមេវៈក៏មានឧបមាដូចព្រះបរមគ្រូនោះឯញោមរីព្រះគាថាវិសច្ចនីផលានិសង្កកੰតៈសពួរឬយើងហៅថាកੰទុពួរនោះជាបឋមនោះព្រះអង្គទ្រង់ត្រាស់សម្ដែងថាតៈសវរង្គលភត្តវាយេពោចេន្តិមេនសានរិយតេនៈពោជាយៈផលេនៈសពកាមៈសមធិតੰងសទ្ធិកម្មងសទ្ធិកិច្ចជាងសទ្ធិតេជាងនិរន្តរង្គកោដាគេរានិសម្បណ្ណានានិហតិសមាកូឡាមនុស្សតបសម្បត្តិងអនុផលតិភវេភវេភិខវេហើយអស់ភិក្ខុសង្ឃផងទាំងឡាយហើយយេនរីនរោបរោះប្រស្រ័យឯណាបានស្ដាប់បានបូជាប្រធោវិសេសទេសនាព្រះមហាវេស្សន្តរជាដកទុពួរជាបឋមដោយចិត្តសទ្ធាជ្រះថ្លាទេនរីនរោបរោះប្រស្រ័យនោះទោះបីប្រាថ្នាប្រកាមអដិចមិញសឹងបានសម្រេចដូចប្រាថ្នាអងទោះបីមានកម្មផ្សេងផ្សេងដិតដាមតាមអាត្មាក៏នឹងជ្រះស្រឡះពីអាត្មាវិញអងហើយនឹងកាងរុងរឿងដោយសក្តានុភាពតបតេជៈជនិច្ចកាលមានទ្រព្យសម្បត្តិប្លែកប្លែកពីប្រទេសដតីដតីនឹងបានជាមហាក្សត្រាធិរាជឬមន្ត្រីធំឧត្តមប្រសើរក្រៃអៃដរមនុស្សលោកលុះអស់អាយុនឹងបានទៅសោយសម្បត្តិទៅនេះអ្នកស្ដាប់កាន់ទី1ញោមមានសម្បត្តិទ្រព្យសម្បត្តិផ្សេងផ្សេងពីប្រទេសដតីដតីមកមើលទៅសម័យបច្ចុប្បន្ននេះប្រហែលត្រូវហ្នឹងញោមណាព្រោះទ្រព្យសម្បត្តិមានប្រទេសណាណីទេមកស្រុកខ្មែរយើងនេះញាតិញោមឲ្យធ្លាប់ស្ដាប់សិតតែធ្លាប់ស្ដាប់ហើយពវេសដរហ្នឹងណាមានអាវថៃមានអាវអាមេរិកកាំងអីណាឧទាហរណ៍ណានឹងបានទៅសោយទឹកសម្បត្តិស្ថិតនៅសູ່ទេវលោកសັບសັບជាតិកំពំបានក្លៀងក្លៀតពីកំណត់មនុស្សនិងទេវតាឡើយព្រោះផលានិសង្ឃបានស្ដាប់បានបូជាប្រធមវិសេសទេសនាព្រះមហាវេស្សន្តរជាដកកាន់ទុពួរជាបឋមនោះឯញោមរេកានមហេមពៀនមានបັດបាលីស្រដីថាហេមវន្តាំងលភិតវាយេពោចេន្តិមេនសានរិយតេនពោជាយផលេនយថិឆិតាំងសមិឆតេលុលភិហេភរិយាំងបតតាំងសវណ្ណังរជ្ជដังពហុងឆត្ត្យន្តាកូឡាអាគិមៈបតតថាពេន្តិមៀងកលៀងសេតហដ្ឋីសេតអាសាសេតរធិអលង្កតាសពភូគាភិវត្ថន្តិសពសុខังភវន្តិចនរជាតិប្រស្រ័យឯណាបានស្ដាប់បានបូជាប្រធមវិសេសទេសនាព្រះមហាវេស្សន្តរជាដកកੰហេមពៀនដោយសោមនស្សចេតនាបុគ្គលនោះនឹងបានប្រាថ្នាសារពើដូចម្តេចក៏បានសម្រេចដូចប្រាថ្នាអងស្អីគេសារពើញោមសពយ៉ាងហ្នឹងណាត្រូវហើយសុលភហេភរិយាំងបតតាំងបាននឹងបានបុតភរិយាសឹងដ៏មានលក្ខណៈប្រកបដោយបញ្ចពិតកល្យាណីស្ត្រីដែលមានលម្អ5យ៉ាងនោះហើយប្រកបដោយទ្រព្យសម្បត្តិមានដំរីសសេះសរទេសសស្វេតឆត្ររតគ្រឿងឧបភោគបរិភោគច្រើនប្រការបានសុខពមានទុក្ខភ័យចង្រៃអ្វីឡើយសឹងចម្រើនដោយសេរីសុស្ដីជ័យមង្គល
រាកតអងតនេះក៏ព្រោះបានស្ដាប់បានបូជាព្រះធម៌វិសេសទេសនាព្រះមហាវេស្សន្តរជាតកកាន់ហេមពាណំរីកាន់ទៀនកាន់ព្រះភគវន្តទ្រង់ត្រាស់ទេសនាថាទៀនកាន់ដៀងលភិតវាយេពោជិន្តិមេនសានរាតេនៈពោជិយបលេនៈសម្បទាហោតិសពទាទិសតិស័យសពសភានិរយោចអលង្ការោហតិអសាសតសតារដ្ឋាសតសតាតថាមហង្សាសតសតាចធេនុសតសតាតថាពហុភូគាសទាហំតេអនន្តពលៈវិហនីថាបានរជាតិប្រុសស្រីឯណាបានស្ដាប់បានបូជាព្រះធម៌វិសេសទេសនាព្រះមហាវេស្សន្តរ